សូមអនុមោទនីអ្នកបាត់ភោរតនតយស័កវនទាមិទូព្រះបង្គំញោមព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះ
ប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទៅយ៉ាងក្រៃលែងទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្ញុំព្រះករុណាម្ចាស់សូមនមស្ការចំពោះព្រះមហាថេរៈព្រមទាំងធ្វើនៅសេចក្តីរាប់អានចំពោះព្រះអនុថេរៈគ្រប់ព្រះអង្គចម្រើនពរចំពោះញោមញាតិពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានតាមដានស្ដាប់នៅតាមកាលាយក្តីស្ដាប់នៅក្នុងរោងបញ្ញកម្មនេះក្តីសូមចម្រើនពរដល់លោកម្ចាស់ផ្ដើមទៀនប្រធានអ្នកផ្ដើមបុណ្យដែលមានលោកស្រីមាសផល្លានិងលោកសួងបុណ្យព្រមទាំងបុត្រត្រូវជាកូននៃសពលោកមាសសីណានិងលោកស្រីសួងកំហេងព្រមទាំងបុត្រត្រូវជាកូននៃសពលោកមាសឈៀននីនិងលោកស្រីម៉ៅសុភារីណាព្រមទាំងបុត្រត្រូវជាកូននៃសពលោកស្រីមាសភីណានិងលោកច័ន្ទស្រស់ព្រមទាំងបុត្រត្រូវជាកូននៃសពលោកឥតសុងមុនីព្រមទាំងបុត្រត្រូវជាកូនប្រសានៃសពអ្នកទាំងអស់គ្នានេះជាអ្នកបានប្រារព្ធនៅក្នុងពិធីបុណ្យឈាបនកិច្ចកិច្ចដែលមានមនុស្សស្លាប់អ្នកដែលបានធ្វើមរណកាលទៅនោះមានលោកយាយឧបាសិកាមានភឿនតែគាត់បានធ្វើមរណកាលទៅក្នុងបច្ចុប្បន្នអាយុ79ឆ្នាំដោយជារាពាធដោយកូនចៅទាំងអស់បានប្រារព្ធនៅក្នុងពិធីបុណ្យនេះល្អណាស់ឃើញតាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី3បានរៀបចំយ៉ាងឧឡារិកទឹកត្រឹកកក្រែងមានបូជាសពអ្នកម្ដាយនឹងនៅលើមេនដ៏ល្អដង្កងដង្កើនយុះដង្កងដង្កើនឋានៈរបស់អ្នកម្ដាយនឹងគឺថាល្អណាស់សំទៅតាមកេតនាមកេតស័ព្ទរបស់ម្ចាស់បុណ្យដែលជាអ្នកកាន់នៅពុទ្ធសាសនាដែលជាអ្នកជឿជាក់ទៅលើពុទ្ធសាសនាដែលតែងតែស្រឡាញ់រាប់អានចំពោះព្រះសង្ឃគ្រប់វត្តជាពិសេសគឺព្រះសង្ឃវត្តបន្ទាយដីដោយគាត់ជាអ្នកបានប្រារព្ធនៅក្នុងពិធីបុណ្យនោះជារួយរួយឥឡូវនេះអ្នកម្ដាយមាសភឿនដែលគាត់បានធ្វើមរណកាលទៅនេះ
មិនមែនមានតែឧបាសិកាមាសភឿនមួយទេដែលអាចធ្វើមរណកាលទៅនោះមានភឿនច្រឡំមាសសំបីតាញាតញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងក៏ធ្វើមរណកាលទៅដូចគ្នាពីព្រោះតាធម៌នេះគិតអត់ផុតទេញាតញោមព្រះអង្គសម្ដែងថាសត្វលោកទាំងឡាយដែលបានកើតមកនៅក្នុងលោកនេះប្រមែងតែងតែស្លាប់ទៅវិញជាធម្មតារបស់សត្វទាំងឡាយក្នុងបរលោកធម៌ណាដែលមានឈ្មោះហៅថាអនិច្ចតាធម៌ធម៌គឺសភាពមិនទៀងធម៌ណាដែលមានឈ្មោះហៅថាទុក្ខតាធម៌ធម៌គឺសភាពជាទុក្ខធម៌ណាដែលមានឈ្មោះហៅថាអនត្តាធម៌ធម៌នោះមិនមែនជារបស់យើងទេធម៌ទាំង3យ៉ាងនេះពុទ្ធព្រះអង្គសម្ដែងថាគឺជាធម៌សម្រាប់យើងទាំងអស់គ្នាទាំងព្រំក្តីទាំងទេវតាក្តីទាំងមនុស្សក្តីគឺត្រូវទទួលព្រមទទួលយកនៅក្នុងអនិច្ចលក្ខណៈទាំង3យ៉ាងនេះឥតអាចប្រកែកបានទោះបីជាយើងមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយទីបំផុតបើមិនដុតទេគឺកប់ទីបញ្ចប់បើមិនកប់គឺដុតដឹងរឿងតក់ស្លុតគួរផុតសាងនៅអំពើបាបដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយព្រះពុទ្ធព្រះអង្គសម្ដែងឡើងដើម្បីឲ្យយើងទាំងអស់គ្នានឹងពិចារណាឃើញនៅហេតុនៃផលដើម្បីឲ្យញាតិញោមនឹងមកចូលហើយចូលទៀតមកมันមាននៅសេចក្តីប្រមាទมันមាននៅសេចក្តីប្រមាទធម៌នេះចូលដល់ហ្នឹងកាលណាបើញាតិញោមប្រមាទមកញញោមប្រមែងធ្លាក់ទៅក្នុងអបាយធម៌មិនប្រមាទហ្នឹងឯងគឺជាធម៌នាំមកនៅប្រយោជន៍សម្រាប់យើងទាំងអស់គ្នាដូច្នេះញញោមទាំងឡាយគុំក៏បីមាននៅសេចក្តីប្រមាទហើយឃើញតែកូនចៅទាំងអស់គ្នាជាពិសេសបងស្រីបងប្រុសម្ចាស់គេថាហ្នឹងគឺថាគាត់ខ្នះខ្នែងណាស់ប្រពពិធីរបស់អ្នកម្ដាយនឹងគឺថាល្អណាស់ចិញ្ចឹមអ្នកម្ដាយតាំងពីដើមមកប្រកបដោយកិច្ចកតញ្ញូកតវេទិតាធម៌ណាស់ព្រះពុទ្ធព្រះអង្គសម្ដែងថាកូនណាដែលបានប្រកបដោយធម៌ទាំងឡាយ5កូននោះអត់ធ្លាក់ទៅក្នុងអបាយទេទី1កូននោះបានចិញ្ចឹមមេត្តាបិតាតាំងពីដើមរហូតដល់ទីបញ្ចប់បានន័យថាពេលដែលគាត់ចាស់ជរាទៅគឺកូននឹងចិញ្ចឹមមើលថែគាត់រហូតដល់ទីបញ្ចប់ទី2កូនឯណាមួយដែលចេះស្ដាប់បង្គាប់នៅមេត្តាបិតានឹងដោយល្អមិនតមាត់មិនតកចំពោះមេត្តាបិតាទេម្ដាយនិយាយអីក៏ស្ដាប់ប៉ុន្តែបើម្ដាយនឹងល្អស្ដាប់ទៅវាថាម្ដាយនឹងល្អច្រើនបាយស្ដាប់ពេកទេព្រោះមានម្ដាយខ្លះល្អច្រើនដែរតា
នឹងផ្ដាំផ្ដាំទីព្រោះសបោចាស់ចាស់នៅទី2ទី3កូនណាដែលបានមើលថែជំងឺរបស់មាតាបិតានោះដែលគាត់កំពុងឈឺកូនខ្លះប្របានញញញោមតិចថាអាត្មានិយាយលេងនៅខាងអាត្មាពេលម្ដាយឈឺប្រចាំគ្នាអាបងមានជាងគេត្រូវចេញច្រើនទេទៅអាបងគេថាអីឯងនៅផ្ទះជាមួយឯងកូនពៅនៅផ្ទះជាមួយគាត់ត្រូវចេញឲ្យច្រើនតិចហើយកូនប្អូននោះគ្នាមានអីគ្នាក្រដល់អញ្ចឹងបកាយចុះបកាយឡើងបកាយចុះបកាយឡើងញញញោមឆ្លោះគ្នាយូរយូរឆ្លោះគ្នាដោយសាររឿងអត់មើលម្ដាយខ្លួនឯងហើយដល់ឆ្លោះទៅបានអីញញុំបានត្រឹមតែម្ដាយនឹងកើតទុកនឹងឯងមានណាស់ញញុំស្មាមិនលើកអីវែងឆ្ងាយព្រោះបញ្ញាព្រោះនៅមកកន្លែងទៀតញញុំនៅវត្តគាត់ថាអត់បានឲ្យព្រះអង្គភៀបមកឲ្យព្រះអង្គភៀបថាដូចហ៊ានមកមិនទេលោកពូដូចមនុស្សច្រើនណាណាមួយផ្ទះបងស្រីខ្លាចអំណាចបងព្រោះហ្មងទេអីស្មាថាអំអីទៅគាត់អំអីទៅគាត់មាននេះណាខ្លាចអីគាត់ទៅវះហើយនោះជូនបើឲ្យបងឆាប់ជាបារមីវិទាយតីពូកែស័ក្តិសិទ្ធជួយឲ្យបងឆាប់ជាពួកគាត់អ្នកធរអ្នកអានណាហើយគាត់នឹងត្រូវជាមួយទៅធរទៀតជួនកាដេកអត់បាយអត់ទឹកមកដាក់ទៅមួយមេពីក្រោកក្រេះអង្គុយដូចអ្នកតាចិនអញ្ចឹងប៉ុននេះមើលអ្នកតាចិននេះអ្នកតាខ្មែរទេរៀងខ្មៅអាងឹតចេះនោះអឺរៀងកំកើតទុកពេកចង់ឲ្យបងប្រុសបងស្រីសុបាយចិត្តឲ្យបានប្រជញ្ញយូរធ្វើម៉េចបើអ្នកម្ដាយយើងគាត់ចរាហ្នឹងហើយទោះបីជាយើងខំប្រឹងសុកលួយសុកក៏គាត់មិនអាចរស់បានដែរចឹងកំកើតទុកពេកចង់ឲ្យបងស្រីចង់ឲ្យបងប្រុសឲ្យជាពិសេសកូនកូននេះអាសាទៅវត្តឲ្យមានបានដឹងណាឃើញបួសនេះអាត្មាតាបើមិនមិនមកអីចាំចេញភាសាចាំសឹកបើតាមកើតដាក់ដល់កឋិនហ្មងទៅរឿងនេះបើបួសអត់សឹកតទៅប្រហែលជាបានធ្វើមេគុណឬក៏អនុគុណព្រោះមាននេះសមណាអាត្មាចង់បានមានអញ្ចឹងជាពិសេសចង់បានមានដូចព្រះអង្គខាងកោតនោះមានអញ្ចឹងគេខ្លាចណាស់ញញុំហើយមានដូចអាត្មានេះគេអត់ខ្លាចទេជួនកាលអញស្ដីឲ្យលោកនេនលោកនេនរើវាយវិញនោះក៏ទូជាងលោកនោះហើយបើថាមានប៉ិនប៉ិនណាហ៊ានណាបើថាឆ្វេងឆ្វេងស្ដាំស្ដាំអាត្មាលោកអត់ខ្លាចទេព្រោះអាត្មាទូជអង្ការអាត្មាទៅថៃលោកនេននេះប៉ិននេះអាត្មាកាលនោះហ៊ានទូជានឹងទៀតឥឡូវតែរៀងមានសាច់ញោមញាតគាត់ស្គាល់ច្រើនគាត់ចេះតិចឆ្នាំមកពកៀនបានរៀងឡើងគីឡូបន្តិចថ្ងៃមុនទៅថ្លឹង57គីឡូរៀកទៅ3ថ្ងៃសល់55មិនដឹងបាត់ទៅណាអស់ដល់ពេលទៅគេទៅគេនៅជ័យដែនដល់ពេលគេទៅថ្វាយអង្គមគេមិនថ្វាយអង្គមអាត្មាណារួចលោកនេនទៅបួសអត់3 4ថ្ងៃដែរនោះដល់ពេលទៅគេទៅថ្វាយអង្គមលោកនេនគេគ្មានថ្វាយអង្គមអាត្មាណាព្រោះអាត្មាវាទូចនោះដល់គាត់ឈើដល់អញ្ចឹងបានថាពិបាកចឹងបានមកចង់បានមៀតចឹងចឹងមៀតនឹងសមបើថាអាចទេបួសបាយសឹកទេអត់ប្រពន្ធដូចកណាទាំងអស់គ្នាចឹងទៅកុំឲ្យបាក់ចំណែនគ្នាណូមិនទាន់អីនោះសារពីកណាបាន7ថ្ងៃខ្លាអាត្មាខ្លាអាត្មាអត់ឲ្យសឹកកាយ
ូកាងារបងបើថាអត់កាងារដាក់ដល់កាងារទាំង2នាក់ស្ដាយដែរកាងារបងកាងារណូហ្នឹងចេញមកចេញមកសត្វធរចេញមកចេញមកសត្វរញ៉េរញ៉ៃធរសារភាពខ្លួនឯងបាច់ចាំបាច់ស្មាបើហើបគេគេហៅថារញ៉េរញ៉ៃធរជាពិសេសកញ្ញាខាងមុខនេះអូកាលតែឃើញអ្នកខាងមុខអើសម្លឹងមុខពេកចាំចេះគាត់ទៅតិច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 នៅរហូតតាមរូបនឹងមើលទៅអាត្មាមកឲ្យនៅទេបងបងតាត្មាឃើញបួសស្អាតហើយសមញញុំទៅបួសបានមួយថ្ងៃសមជាងអាត្មាទៀតឃើញទេស្អាតស្អាតហើយធាត់ធាត់មាននេះបើសិនជាឧទាហរណ៍ថាចប់បុណ្យស្អែកឡើងទៅអង្គុយលើសាលាអ្នកដែលយកចង្ហាន់មកអត់ប្រគៀនអាត្មាប្រគៀនលោកនឹងមកអាត្មាគូអត់ចឹងហ្មងណាអាត្មានិយាយមើលនិយាយត្រង់ព្រោះញញុំគាត់គ្មានដឹងថាអង្គណាទៅបួសមិនបួសអីទេឲ្យទៅឃើញធំសំដៅទៅអង្គហ្នឹងឯងនៅជ័យដែនចង់ដែរទៅពួកអត់3ថ្ងៃអាត្មាពុំអង្គុយចឹងមកអង្គុយក្បែរអាត្មាញោមមកប្រគៀនស្អីមានប្រគៀនអាត្មាប្រគៀនលោកហ្នឹងស្វាយគុំលោកហ្នឹងប្រគៀនលោកហ្នឹងអាត្មាអត់ទៅបើយាយដល់នេះលោកវាចេះដែរគេបានគេថាលោកគ្រូប្រគៀនលោកគ្រូវិញចេះឆ្លាតនេះចឹងបានថាពិចារណាទាំងអស់គ្នាញោមហ្នឹងអាត្មាបញ្ញាប់មិនបានយូរទេចឹងទីមិនទី4គឺថាត្រូវថែរក្សាវងត្រកូលគេហៅថាទី4វងត្រកូលរបស់មាតាបិតាហ្នឹងឲ្យបានល្អចិញ្ចឹមមើលថែគាត់ឲ្យបានល្អទី5រក្សានៅពូជពងធម្មតាម្ដាយឪពុកយើងគាត់គេហៅថាពូជគាត់ល្អប៉ុន្តែពេលខ្លះកូននឹងធ្វើឲ្យមិនញញុំធ្វើឲ្យល្អកកអាត្មាមិនហ៊ាននិយាយពាក្យមួយទេប៉ុន្តែនិយាយទៅឲ្យសមម្ដាយល្អម្ដាយនឹងវងតកោល្អប៉ុន្តែកូនធ្វើឲ្យថោកទាបនិយាយចឹងបានលុយហ្នឹងហើយដល់តែកូនធ្វើឲ្យថោកទាបទៅពូជនិយាយនេះដូចល្អទេហើយដល់ពេលមកកូននឹងក៏មិនក៏អត់ថែរសាវងតកោនឹងឲ្យបានល្អចឹងជួនកាលខូចដោយសារកូនធ្វើឲ្យល្អតកោអានឹងក៏អត់ជាកូនល្អដែរប្រពន្ធអត់សើទេបើចង់ឲ្យប្រពន្ធសើតើតកូននឹងរក្សាពូជពងរបស់មាតាបិតាហ្នឹងឧទាហរណ៍ថាដូចលោកជ័យអបាសកាមានភឿនច្រឡំតមាសបើថាមាសក៏ល្អដែរបើថាអាចទេថ្ងៃទី7បញ្ញោសពប្រាប់កំណប់ប្រហែលជា3កំណប់មកចាំឲ្យលោកម្ចាស់ពីរអង្គនឹងទៅគោះគោះតែពីរបាននេះទុកឲ្យកណាមួយព្រោះមនុស្សត្រូវការលួយដួលគ្នានឹងកសាងលបងលៀបឆ្នាំលបងគន់ហើយហ្នឹងហើយឲ្យតែបានតែ3កំណប់អីមកបានណាតកថាសួរញោមអឺស្គាល់អាត្មាច្បាស់ណាស់ចូលចិត្តវត្តប្រទេសដីណាស់ញាតិញោមចូលចិត្តអាត្មាណាស់ញោមញោមស្រីនាំឲ្យទៅទៅវត្តញឹមបើហើយលោកលោកម្ចាស់នេះប្រាប់ថាអូមិនតាន់នឹងអីផងត្រៀមបច្ច័យវេ12ញោមហើយត្រៀមបច្ច័យសម្រាប់ទៅវត្តជ្រះថ្លាណាស់តែដល់ដល់ពេលចាយដនអញ្ចឹងញាតិញោមជីវិតវាអត់ទៀងអញ្ចឹងហ្នឹងហើយជីវិតអត់ទៀងទេញាតិញោមណាស់អញ្ចឹងអាត្មាផ្ដាំទាំងអស់គ្នាខំប្រឹងធ្វើបុណ្យញាតិញោមណាហើយស្ដាប់ព្រះធម៌ទេសនាចឹងដែរបានចំណុចកន្លែងណាយកកន្លែងហ្នឹងបើថាបានចាំទាំងអស់ទីចាំត្រង់ដែលថាអាត្មាឲ្យរក្សានៅមាតាបិតាហ្នឹងឲ្យអស់ដរាបដល់គាត់អស់ជីវិតអាហ្នឹងក៏ល្អដែរញាតិញោម
ស្លាប់ទៅប្រកាសជាបានទៅឋានសួគ៌នឹងទី5ទី6ចំចំណុចតែមិននិយាយតែ6ចំណុចនឹងទៅវត្តហើយទី6កូនណាចេះតំកំតំកើតមេត្តាបិតាពេលដែលគាត់ស្លាប់ទៅនោះដាក់នៅលើមេនឬក៏នៅលើអាសនៈដ៏ល្អអាសនៈក្នុងទីនេះសំដៅដល់មេនហ្នឹងឯងព្រោះគាត់ស្លាប់ហើយអញ្ចឹងបងប្រុសបងស្រីក្រុមគ្រួសារទាំងប្រមាណគ្រួសារនេះដែលអាត្មារៀបរាប់មិញហ្នឹងល្ងាចមិញហ្នឹងឃើញថាអធិកធមហើយតិចទៅជុំទៀតណាពេលបូជាគាត់នឹងភ្លៀងអូយភ្លៀងតិចឲ្យពើកូនចៅហ្នឹងឲ្យកូនចៅចម្រុងចម្រើនហើយខ្ញុំលោកយាយឧបាសិកាមានភឿនអើយបើថាបានតែកើតទេវតាកុំភ្លេចកុំភ្លេចកូនចៅកូនណាមិនទាន់មានជួយឲ្យមានហើយកូនណាមានជួយឲ្យរត់ទៅមានទៀតកូនណាមិនទាន់មានឡានជួយឲ្យមានឡានកូនណាមិនទាន់មានយន្តហោះកុំជួយព្រោះវាថ្លៃពេកសុបិរដ្ឋមន្ត្រីមើលមើលមិនទាន់មានយន្តហោះជិះផងនឹងហើយព្រោះវាថ្លៃពេកចុះ2-3លានដុល្លារនោះក៏មានណានឹងហើយមានតែដើមឡានទៅបានហើយកុំលោភពេកតាមតែ570ទៅបានហើយបើហើយបើបាន570កុំភ្លេចទៅអាត្មាដល់លេងផងព្រោះខំជូនបើហើយបើអាត្មាបកកាយនេះញាតិញោមអាត្មាមិនដឹងថាញាតិញោមអាត្មាឲ្យបើគេមិនសូវខុសទេប្រហែលនេះហើយដូចអង្គញានៅពេញនោះអាត្មាជូនបើឲ្យឡើងអង្គញាឥឡូវចិត្តឡើងថ្ងៃមុននោះលក់ឡានទៅដាច់អ្មេចទេអាត្មាមានចិត្តប្រឡេខ្ញីស្អីអាត្មាគេមុននេះចេះទៅទៅគេឲ្យ500ដុល្លារតែចេះទៅទៅតោះចេះសូទៅសូធរប្រពន្ធនោះបតិធានតប៉ុនយើងសូដាក់ទៀតលយយើងទៅយើងមិនសូតអារបៀបញោមញោមណាដល់អញ្ចឹងបារមីអត់ខ្លាំងឯងរកបតិធានតបាត់ថាយន្តថាចេះទៅម៉ែដល់ទៅពេលអាត្មាសូតហើយយប់ឡើងដាច់អស់3គ្រឿងអា570ទៅអេមិនធម្មតាបារមីពទៀងដីណាញាតិញោមខ្លាំងណាស់អឺបាច់អស់3គ្រឿងយ៉ាងសង្ហាតែមកអរគុណអើយលោកគ្រូអើយអរគុណណាអស់3គ្រឿងហើយលោកគ្រូបើបើគេឲ្យ500ដែរចេះធំទៅនោះហើយបើយើងមកបានកាលនោះបានឲ្យថ្លៃលខោនគេការធ្វើបុណ្យនោះចឹងមិនថាពិចារណាទៅពិចារណារាមមកគូអោយសង្វេកណាញាតិញោមណាគិតពិចារណាខ្លួនឯងមើលជីវិតយើងអត់ទៀងទេប្រពន្ធព្រះអង្គសម្ដែងថាដល់កូនណាបានប្រកបដោយធម៌ទាំងឡាយ6នឹងហើយគឺប្រកបជាអត់ធ្លាក់ទៅក្នុងអបាយទេញាតិញោមប្រកបជាអត់ធ្លាក់ទៅក្នុងអបាយទេប្រកបជាឡើងទៅកាន់ឋានសួគ៌ដោយពិតប្រកបសុំអនុមោទនាមុននឹងបញ្ចប់ពធទេសនាអាត្មាបន្ថែមបន្តិចទៀតញាតិញោមស្ដាប់5នាទីទៀតចុះអាត្មាបន្ថែមតែ5នាទីទៀតទេទៀងម៉ោងផងដោយសារកិច្ចនេះយើងធ្វើឲ្យទឹកចំពោះអ្នកស្លាប់អញ្ចឹងអាត្មាសំដែងនេះញោមស្រីមានភឿនគាត់បានស្លាប់ហើយហើយកូនចៅនឹងបានធ្វើហើយប៉ុន្តែអាត្មាសំដែងកន្លែងហ្នឹងក្រៃលោនោះណាក្រៃលោមានញាតិញោមអញ្ជើញមកស្ដាប់ពធនេះអត់ធ្វើដូចម្ចាស់បុណ្យអត់ធ្វើដូចបងប្រុសបងស្រីនឹងអាត្មាប្រាប់កន្លែងហ្នឹងគួរឲ្យសង្វេគដែរអាត្មាធ្លាប់សំដែងច្រើនហើយប៉ុន្តែលើកចង់លើកចំណុចកន្លែងហ្នឹងមកសំដែងតាមពិតអាត្មាចង់សំដែង
រឿងអីផ្សេងទៅប៉ុន្តែដល់តែពេលសំដែងទៅវាចេះតែជាប់អាត្មាចង់សំដែងភ្ជាប់ជាមួយនឹងរឿងនឹងបន្តិចថាជួនកាលឪពុកម្ដាយស្លាប់ទៅដល់តែស្លាប់ទៅខំប្រឹងរកទ្រព្យសម្បត្តិឲ្យកូនច្រើនណាស់ដល់តែពេលស្លាប់ទៅកូនអត់គិតគូកូនអត់នឹកនាឪពុកម្ដាយស្លាប់ទៅអំបិលអត់មានអីសោះញាតិញោមសិលក៏អត់ទានក៏អត់ពេលខ្លះញោមខ្លះអាត្មាតែងតែប្រាប់ថាញោមទៅវត្តអឺតន់ទៅទេគុណចាំការកូនកណាកំពើមួយសិននៅសល់តែកំពើមួយទៀតទេគុណទៅហ៎ហើយជីវិតមានពីងណាញាតិញោមជួនកាលអត់ទាន់បានការកូនបើនឹងផងអាឡាយការកូនបើណាបើគូព្រេងពុះហើយនេះមានកាយណាទេពូព្រេងនៅពុះហ្នឹងទៅការស្អីទៅលោកសឹកសិនបានការតើបើគូព្រេងនៅនេះហ្នឹងហ្នឹងហើយចាំការកូនបើហើយសិនចាំការកូនបើហើយសិនដល់តែពេលមានណាញញុំទាស់នឹងបានការកូនបើស្លាប់បាត់អានេះថ្មនិយាយនោះដល់ចំណុចដែលលោកម្ចាស់ប្រាប់ថាលោកយាយឃើញទេគាត់ថាថ្ងៃ12ហ្នឹងទៅវត្តខំប្រឹងសំលុយសំកាក់ខ្វេះមកអស់ហើយក្រោមពុះគាត់ថាយកទៅវត្តប្រទីបដីអត់ទាន់បានទៅវត្តផងញាតិញោមឃើញទេគាត់ស្លាប់បាត់សង្វេគណាស់ញាតិញោមប៉ុន្តែចាយដុតឲ្យកូនប្រកបដោយកតញ្ញូល្អណាស់កន្លែងហ្នឹងអាត្មាទៅសើប៉ុន្តែអាត្មានិយាយចំណុចមួយចំនួនព្រះគឺមានចុះឧទាហរណ៍ថាឪពុកម្ដាយស្លាប់ទៅកូនហ្នឹងអត់គិតគូរឪពុកម្ដាយតើគាត់រំពឹងអីសល់ក៏អត់ទៀតក៏អត់ឃើញទេសម័យព្រះមានញាតិញោមបបាទអាជាសតុដែលកូនរបស់បបាទពំពិសារាជអេសំដែងធំនេះចងាញ់អស់ទោះអឺងាញ់ណាសំលេងគេហៅថាមានទឹកដមហ្នឹងឯណាបារាប្រឹកមិនសូនដឹងមិនញាតិញោមស្រែកស្រែកចង់ធ្លាក់សួនខ្លាំងជាងគេអាកន្លែងកង់កង់ស្រែកព្រោះអាកង់ហ្នឹងធ្លាក់សួនទៅក្រោមអាថ្មរើសគេមកដាក់វិញខ្លាំងហើយសូនទៀតសូនទៅជាប់មួយម៉ោងជាងញាតិញោមដល់ទៅពេកអេវ៉ាំងក៏លេខមកគ្មានមនុស្សមួយសោះតាមរៀលបាននោះស្ដាយអូនស្ដាយក៏កុំដល់បងប្រុសបងស្រីជាប់ធ្វើបន់ជូនអ្នកម្ដាយក៏មិនមកហៅគាត់ឲ្យទៅស្ដាប់បារាក៏លើបាន500មានបានរៀលទេលេខមកស្ងាត់ជ្រាបបានពីរអ្នកឆ្កែដែរអាកតញ្ញបើយកអាត្មានៅអាមេរិកនោះពេលខ្លះដូចពិបាកគាត់ដែរពេលមកពីអាមេរិកស្មារតីបារម្ភអីគេបារម្ភឆ្កែជាងអាត្មាឲ្យអាត្មានឹងមើលអាកតញ្ញឲ្យចាក់ឆ្នាំឲ្យអាកតញ្ញអីណានៃកូនឯងបើមិនមើលវាប្រយ័ត្នអត់ប្រាក់ខែអីណានៃគម្រាមអាត្មាទៀតហើយព្រមមិញឲ្យអាត្មា live Facebook ថាបើកូនឯងមិន live យ៉ាត់ម៉ែបិទ Facebook ចោលប្រយ័ត្នអត់លុយវាទៅជាឆ្លាញ់ឆ្កែជាងឯងយ៉ាងផ្ដាំបងយោមអើយគួរតែគិតផងលោកកូននៅខំប្រឹងណាស់ខំប្រឹងណាស់ញាតិញោមខំប្រឹងសូត្របារារាល់ថ្ងៃនេះគឺថាស្អកកអញ្ចឹងមិនបន្តឲ្យវែងឆ្ងាយទេគ្រាន់តែចង់សំដីរឿងនឹងបញ្ជាក់បន្តិចថាជួនកាលដល់គាត់ស្លាប់ទៅដើររកកូនមនុស្សយើងមែនទេញាតិញោមតែអត់ជឿអាត្មាទៅអាត្មាសំដែងកន្លែងហ្នឹងសំដេចព្រះមហាសង្ឃរាជជួនណាស់ថាបើណាមិនជឿទេគឺអាត្មាជឿនឹងសម្ដីរបស់សម្ដេចព្រះមហាសង្ឃរាជផ្ទាល់ដល់ញាតិញោមសម្ដេចជួនណាតនឹងថាលោកតាអាចារ្យង້ອຍបានស្ដាប់អត់ទេព្រោះសម្ដីរបស់លោកអាត្មាស្ដាប់ផ្ទាល់អាត្មាស្ដាប់ភ្លេចលោកនៅមានញាតិញោមញាតិញោមវាយទៅ
ដាក់តសម្ដេចជួនណាត់ចេញមកហើយលោកមានព្រះធរណីការពិតពិតមកញញុំបើមនណាមិនជឿទេគឺអាត្មាជឿកំណើតមនុស្សនេះណាញញុំបើមនុស្សមាន100,000កំណើតប្រែតអាចមានរហូតដល់100,000នោះបើមនុស្សមាន1,000,000កំណើតប្រែតនឹងមានរហូតដល់100,000ឯណោះក៏ប៉ុន្តែយើងមើលគេអត់ឃើញទេបើសិនជាយើងមើលឃើញវិញណាញាតិញោមជិះអត់រួចទេញាតិញោមជិះអត់រួចទេមិនដឹងអាជិះអត់រួចទេដល់តែពេលអញ្ចឹងញាតិញោមហើយប្របាទតែជាសតុងកូនរបស់ប្របាទពំពិសានឹងស្រាប់បើមិនដឹងអាម៉េចប្រែតនឹងដើររកកូនចៅអញ្ចឹងដល់តែស្លាប់ទៅដើររកកូនចៅដល់តែដើរទៅជួបប្របាទតែជាសតុងប្របាទតែជាសតុងនោះអត់ដែរឃើញប្រែតទេញាតិញោមដល់តែពេលឃើញប្រែតភ្ញាក់ព្រួតអុយស្អីគេបានប្រែតនឹងថាបបិទ្ធមហារាជខ្ញុំជាប្រែតហាប្រែតបើជន់ឯងទៅណាថាខ្ញុំដើររកកូនចៅបបិទ្ធមហារាជដើររកកូនចៅបើជន់ឯងដើររកនៅណាថាចេះតែដើរទៅលោកបបិទ្ធមហារាជចេះតែដើរទៅចេះតែលិចព្រៃចូលវាលិចវាលចូលព្រៃចេះតែដើររកកូនចៅទៅបើជន់ឯងក៏ដើររកនឹងឃើញថាអត់ដឹងទេមហារាជឥឡូវចេះណែទៅរកកូនចៅទៅបីឃើញក្តីមិនឃើញក្តីមកប្រាប់ខ្ញុំវិញប្របាទជាសន្ទុបប្រាប់អញ្ចឹងមករកខ្ញុំវិញដល់ពេលអញ្ចឹងទៅប្រែតហ្នឹងក៏ដើររកកូនចៅមែនដល់ពេលដើរទៅញញោមលិចព្រៃចូលវាលិចវាចូលព្រៃចេះតែដើរទៅដល់ទៅពេលដើរទៅជួបកូនមែនញញោមប៉ុន្តែអកុសលជួបកូនហ្នឹងគេបដូរសាសនាគេអត់កាន់សាសនាប្រពុតទៀតទេគេទៅកាន់សាសនាដតីផ្សេងអញ្ចឹងទៅហើយសាសនាដតីនឹងធ្វើបុណ្យអត់មានមុនលោកអត់មានមុនអីឆ្នាំអត់មានអញ្ជើញតាជីយាយជីអីទេគឺគេធ្វើបុណ្យបែបលក្ខណៈសាសនារបស់គេជួបជុំគ្នាគេហៅថាផឹកស៊ីអីចឹងទៅអត់មានអញ្ជើញអ្នកមានសិលទេដល់តែពេលអញ្ចឹងប្រែតហ្នឹងឃើញកូនហើយប៉ុន្តែកំសត់ត្រង់ដែលថាកូនហ្នឹងអត់បានធ្វើបុណ្យឧទ្ទិសជូនមកឲ្យខ្លួនទេកំសត់ណាញាតិញោមដល់អញ្ចឹងយំញាតិញោមយំកំសត់ខ្លួនអោអាត្មាអញហើយការនៅជាមនុស្សខំប្រឹងរកទ្រព្យសម្បត្តិឲ្យកូនច្រើនណាស់ហើយចុះហេតុអីពេលដែលម្ដាយស្លាប់ទៅពេលដែលឪពុកស្លាប់ទៅហេតុអីក៏កូនមិនធ្វើបុណ្យឧទ្ទិសជូនទៅឲ្យម្ដាយជូនទៅឪពុកណែកំសត់ណាស់ញាតិញោមកំសត់ជាងអាត្មាទេសនឹងទៀតកំសត់ណាស់ហ្នឹងសត់ដល់ពេលអញ្ចឹងទៅក៏អស់សង្ឃឹមញាតិញោមអស់សង្ឃឹមហើយតូនធ្វើអត់ធ្វើបុណ្យឧទ្ទិសជូនទៅឲ្យកន្លែងហ្នឹងដែលអាត្មាសង្វេគដល់តែពេលអញ្ចឹងនឹកឃើញចៃដនអូនឹកឃើញប្របាទអាជាសតុកដែលប្របាទអាជាសតុកប្រាប់ថាទោះបីរកកូនហ្នឹងឃើញក្តីមិនឃើញក្តីណែឯងមកជួបខ្ញុំវិញដល់តែពេលអញ្ចឹងមានណាញញុំបាត់ពីកន្លែងហ្នឹងមកបង្ហាញខ្លួនឲ្យប្របាទអាជាសតុកឃើញប្របាទអាជាសតុកហ្នឹងសួរថាម៉េចហើយបានជួបកូននេះថាបានហើយចុះកូនមិនបានធ្វើបុណ្យឲ្យទេតបបិទ្ធមហារាជហើយកូនគេបានធ្វើបុណ្យដែរប៉ុន្តែគេបែបធ្វើបុណ្យបែបសាសនាដតីគេអត់មាននិមន្តប្រសងគេអត់មានអញ្ជើញអ្នកមានសិលអីទេគឺគេធ្វើបុណ្យបែបរបស់គេផឹកស៊ីអត់មានអ្នកមានសិលទេបបិទ្ធមហារាជខ្ញុំអត់បានទទួលអីសោះប្របាទរាជសតុតឥឡូវអីទេចាំខ្ញុំធ្វើបុណ្យឧទ្ទិសជូនទៅឲ្យអ្នកឯងឃើញទេខ្ញុំបានបុណ្យបានរួចអំពីកំណើតប្រែតហ្នឹងមិនមែនបានដោយសារកូនឯណាញញុំបានដោយសារអ្នកដតីសុតឃើញសង្វេគទេញញុំហើយការនៅរស់ខំប្រឹងរកទ្រព្យសម្បត្តិឲ្យកូន
កំសត់ទេដល់តែពេលស្លាប់ទៅកូនគេអត់នឹកនេះកូនគេអត់ធ្វើបុណ្យឲ្យកំសត់ប៉ុណ្ណាញាតិញោមបើយល់ល្អដីជាប់ថ្នល់ចិត្តប្រគេនលោកឲ្យហើយទៅបាច់ទុកឲ្យកូននេះបើតានេះនេះប្រគេនលោកពីរអង្គនេះឲ្យទៅធ្វើវត្តធ្វើអីហ្នឹងហើយនេះចាល់អធិការនេះគ្រូសោតអាត្មាលេខាចុះហ្នឹងហើយអីប៉ុន្តែដល់ពេលញាតិញោមប្រគេនឧទាហរណ៍ថា 50,000 យកតែ 10,000 អង្គបានគេណា 30,000 ព្រោះលេខាអេសុបាយចិត្តញាតិញោមធ្វើបុណ្យសុបាយចិត្តចឹងបានបានដល់ប្រែកុំកាត់ទុកញាតិញោមណាកុំកាត់ទុកច្រើនពេកកាត់ទុកអត់ល្អទេនឹងឲ្យការយំក្តីការសោកស្ដាយក្តីការសឹកសួងនេះគឺមិនបានដល់ប្រែទេធ្វើបុណ្យនឹងចិត្តឲ្យសុបាយជ្រះថ្លាចំពោះបុណ្យតាអ្នកម្ដាយអើយកូនបានធ្វើបុណ្យហើយណូអាណិតដល់ញោមប្រុសនោះទៅនេះបងប្រុសនោះខំមកប្រឹងស្ដាប់ធម៌ទាំងឈឺនោះដើម្បីបានអីដើម្បីឲ្យបានបុណ្យដល់អ្នកម្ដាយនោះណាខំប្រឹងមកស្ដាប់ធម៌ទាំងមិនទាន់កាត់ភ្នែកពោះនោះអាណិតដល់ហ្នឹងហើយអំប្រឹងតែដោយសារអីដោយសារអ្នកម្ដាយបើសិនកុំអ្នកម្ដាយទេគាត់មិនមែនបងអង្គុយស្ដាប់ធម៌អញ្ចឹងទេហ្នឹងហើយបើសិនអ្នកដតីស្លាប់ស្មារតីគាត់មិនអង្គុយស្ដាប់អញ្ចឹងហើយដោយសារអ្នកម្ដាយទេបានខំប្រឹងមកទាំងឈឺនេះញោមឃើញទេអញ្ចឹងកិច្ចកលៃហ្នឹងគឺល្អណាស់អាត្មាតសើណាស់កុំឲ្យដូចក្នុងរឿងតែអាត្មាសំដែងថាឪពុកម្ដាយរកលុយឲ្យកូនបានច្រើនដល់តែពេលស្លាប់ទៅបានរួចអំពីកំណើតប្រែតដោយសារអ្នកដតីឃើញទេសង្វេកតក់ស្លុតណាស់ញោមសង្វេកណាស់អញ្ចឹងដើម្បីកុំឲ្យសង្វេកធ្វើម៉េចញោមត្រូវខំប្រឹងដោយខ្លួនឯងប្រពុតបងសំដែងថាម៉េចបងសំដែងថាអត្តាហេអត្តណោនិយថោខ្លួនជាទីពឹងរបស់ខ្លួនកូនក៏មិនអាចជួយឪពុកបានកូនក៏មិនអាចជួយម្ដាយបានម្ដាយក៏មិនអាចជួយកូនបានភរិយាក៏មិនអាចជួយស្វាមីបានស្វាមីក៏មិនអាចជួយភរិយាបានស្លាប់ទៅគឺទៅតែឯងញាតិញោមបើមានបុណ្យទៅឋានសួគ៌បើមានបាបធ្លាក់ទៅក្នុងនរកហើយបងសំដែងជាចុងក្រោយទៅម៉េចកល្យានការីកល្យានានបាបការីជាបាបកាំងនោះធ្វើបាបដោយខ្លួនឯងទទួលខ្លួនឯងធ្វើបុណ្យដោយខ្លួនឯងទទួលខ្លួនឯងអ្នកដែលមានបុណ្យរមែងទៅកាន់ឋានសួគ៌អ្នកដែលមានបាបរមែងធ្លាក់ទៅក្នុងនរកឃើញទេស្លាប់ទៅមានតែពីរទេយកទៅតាមបានគឺមានតែបុណ្យនិងបាបប៉ុណ្ណោះទូទាត់គ្នានៅក្នុងឋានយមរាជអត់មានតែអូលោកយមរាជខ្ញុំមកការនៅជាមនុស្សខ្ញុំឧបនាយករដ្ឋមន្ត្រីណាអឺខ្ញុំរដ្ឋមន្ត្រីអូលោកយមរាជខ្ញុំស្ដាច់ណាអញ្ចឹងលោកយមរាជឯងមិនអាចដាក់ទោសខ្ញុំបានណូអត់ទេហ្នឹងហើយស្ដាច់ក៏ដោយនយោបាយរដ្ឋមន្ត្រីក៏ដោយឧបនាយករដ្ឋមន្ត្រីក៏ដោយទេសរដ្ឋមន្ត្រីក៏ដោយតែស្លាប់ទៅគឺបែងចែកបុណ្យនិងបាបប៉ុណ្ណោះអត់មានយកលុយកាក់ទៅចូលបានអត់មានយកលុយកាក់ទៅទិញបានទេហើយដូចថ្មធ្លាប់បញ្ជាក់ឲ្យថាបើសិនជាអាចទិញបានមើលនោះញាតិញោមអុកញ៉ាស្រុកខ្មែរមិនក្រោពី500នាក់ទេបើថ្មគិតមើលទៅនោះបើថាអាចសោកយំរាជបានតែអូលោកយំរាជអើយកុំអាចយកជីវិតខ្ញុំខ្ញុំសុំមួយឆ្នាំខ្ញុំឲ្យ $10,000អ្នកមានស្រុកខ្មែរហ៊ានទិញដល់100ឆ្នាំនោះហ្នឹងហើយបើអាចទិញបានណាប៉ុន្តែมันអាចទេញាតិញោមมันអាចទេអញ្ចឹងស្ដាប់អាត្មាជាចុងក្រោយថាស្លាប់ទៅគឺទៅតែម្នាក់ឯងអត់អាចយកអីទៅបានទេមានលុយប៉ុណ្ណាក៏ដោយដូចសិទ្ធិនៅប្រទេសណានោះមកមើលក្នុងសភៅមានលុយប្រមាណ100លាននោះទៅទិញភ្នំមួយនៅតែឯងញាតិញោមទៅទិញភ្នំមួយនៅតែឯងដល់ទៅពេលទីបំផុត
ថាមិនអោយយមរាជនឹងរើឃើញទេទីបំផុតស្លាប់នៅក្នុងភ្នំនឹងឯងតម្លៃរាប់រយលានថាកិច្ចមិនផុតទេញាតិញោមកិច្ចអត់ផុតទេទៅដល់កន្លែងណាក៏ដោយកិច្ចអត់ផុតទេនឹងហើយបើយល់ល្អថ្ងៃសិលឯអាសាទៅវត្តហើយបើប្រសងមុនបិណ្ឌបាតអាសាដាក់ចង្ហាន់លោកជាពិសេសបើមានមហូបឆ្ងាញ់វត្តទាដីបើថាអត់ឆ្ងាញ់ទេវត្តទាញើទៅអានេះយើងបែងចែកគ្នាណាអឺបងសុបាយបាទលោកយ៉ាងឯងលោកគ្រូចេះថាលោកគ្រូអាត្មាសាបអាប់ទៅហើយបងកៅសុបានអាត្មាបអាប់រហូតនោះឥឡូវបានសុកសានត្រានហើយដូចកៅសុបានដូចពៀលញើចអីឥឡូវសានត្រានហើយចិត្តសុកសានហើយអាត្មាចេះប្រាប់វិធីសាស្ត្រឲ្យលោកម្ចាស់ចេះតាក់ទងទៅធម្មតាទេញាតិញោមខ្លះមិនមែនពេញចិត្តយើងទាំងអស់ទេចិត្តតែមិនហ៊ានមិនហ៊ានកណាអត់ហ៊ានដូចលោកគ្រូទេកណាអត់ហ៊ានដូចលោកគ្រូទេណាតាខ្លាចស្អីក្នុង100អ្នកស្អប់យើងយ៉ាងច្រើន10ណាយើងយកមកអា90អ្នកនោះអា10ទៀតយើងទៅណាទៅទៅដោយរងថ្ងៃទេសនាអាត្មាដែរខ្វល់ស្អីអាត្មាណាពេញចិត្តក៏ពេញណាពេញចិត្តក៏អត់ទៅហ្នឹងហើយដូចអាត្មាឡាយរងថ្ងៃនេះមិនមានអ្នកពេញចិត្តអាត្មាទាំងអស់ណាពួកអាស្អីអា LDP នោះជេរអាត្មាឡើងខុយផ្សេងនោះឥឡូវបាបកម្មវាបារមីប្រទេសដីខ្លាំងអោយអាលឿយសុយទៅអោយប៉ាឯងអាលឿយទៅហើយនៅតែបកប្រជាជនមួយបានហ្នឹងបកាយជេអាត្មាពេកចឹងហើយមកដាក់ទនីអស់អាលាឥឡូវអាលាខ្សលហើយខ្លាំងហើយកុំចិត្តទៅហ៊ានណាប្រទេសដីខ្លាំងណាហ្នឹងហើយបារមីមិនធម្មតាទេកុំចិត្តទៅហ៊ានហ្នឹងហើយចឹងប៉ុណ្្នឹងចោះមុននឹងបញ្ចប់ពធទេសនាក៏សូមជូនពរញាតិញោមពុទ្ធបរិស័ទទាំងឡាយជាពិសេសបងប្រុសបងស្រីដែលមានធម៌កតញ្ញូចំពោះអ្នកម្ដាយហើយអាត្មាសង្ឃឹមថាអ្នកម្ដាយនឹងប្រកបចិត្តកម្មឋានសួគ៌ហើយដោយសារអីដោយសារអ្នកម្ដាយនឹងធ្វើបុណ្យច្រើនណាស់ជាមួយបងប្រុសបងស្រីកឋិនក៏ឃើញវេនក៏ឃើញមិនវេនទៅក៏អញ្ជើញទៅនៅវត្តប្រទេសដីនឹងរហូតពេលខ្លះនឹងក៏ឆ្លៀតដាក់បាតលោកបដាបដាទៀតអាត្មាបិណ្ឌតាមនឹងដាក់បាតដាក់អីចឹងគឺថាបុណ្យប្រសល់របស់គាត់នឹងគឺច្រើនណាស់សង្ឃឹមថាញោមបានទៅកាឋានសួគ៌ចុះអបថាទៅកន្លែងណាកន្លែងណីមកបញ្ញោសប្រាប់អាត្មាផងព្រោះអាត្មាទៅប្រាប់ព្រះអិនព្រោះព្រះអិនបងប្អូនមកទេមិនមកអាត្មាឲ្យព្រះអិនទាញយកទៅដាក់ឋានសួគ៌នោះហ្នឹងហើយហើយកៃលោទៅកាឋានសួគ៌មានកំណត់មានអីកប់ទុកនៅណាប្រាប់អាត្មាផងសួរអាត្មាមកព្រោះលោកម្ចាស់ពីអស់នៅទៅគោះហើយគោះហើយមិនបាច់សឹកទេតើអាមេរិកទាំងអស់គ្នាហ្មងទៅអ្នកនៅមុខនឹងកុំគិតហ្នឹងហើយនិយាយចំបបខំឯងទេលោកនេះបញ្ជួរឲ្យគេឈ្លោះគ្នាលោកនេះអឺចឹងប៉ុណ្ណឹងទៅខ្លាចបបអ្នកកំបុកខំអាត្មាណាទៅនៅទេសនានៅវត្តមរកកលែងទៀតញាតិញោមណាខន្តីអភ័យទោសឲ្យបំមានពាក្យពេចន៍ណាខុសឆ្គងមិនចង់ឲ្យញាតិញោមនឹងការຕົកច្រើនពេកទេចង់ឲ្យបងសบายចិត្តបងប្រុសបងស្រីសบายចិត្តទៅមិនគាត់បានធ្វើមរណកាលទៅហើយតែតាមអ្វីដែលជាចរិយាអីការរបស់គាត់មនុស្សយើងគិតអត់ផុតទេតែចាស់គឺស្លាប់ហើយញាតិញោមណាអញ្ចឹងធ្វើម៉េចធ្វើចិត្តឲ្យសុបាយសុបាយជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជួបប្រសពតែនឹងសេចក្តីសុខសេចក្តីចម្រើនកូនចៅទាំងអស់ដល់ទទួលទានមានបានគ្រប់គ្រប់គ្នាអាយុសូមឲ្យមានអាយុវែងវណ្ណៈមានពរសម្បល់ល្អសុខៈមានសេចក្តីសុខកាយសុបាយចិត្តពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាពុទ្ធមង្គលពរទាំងឡាយ4ប្រការនេះវត្តផនតុចូលកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសបងប្រុសបងស្រីបងប្រុសឲ្យឆាប់ជាពីជំងឺកុំឲ្យនៅឈឺទៀតឲ្យជាទៅបើឲ្យចិត្តាំងបាក់តាំងកំហាំងកពមេវសម្មិទ្ធិញោមញាតិពុទ្ធបរិស័ទទាំងអស់ប្រាថ្នាយ៉ាងណាយ៉ាងណាសូមឲ្យបានសម្រេចដូចសេចក្តីបំណងបងប្រាថ្នាកំបីព្រះរាជខ្លាយទៅជាបការៈដតីឡើយមួយវិញទៀតជូនបុណ្យ
ញាតិញោមស្ដាប់នៅតាមឃោសនៈស័ព្ទមីក្រូនេះហើយអ្នកវាយភ្លេងពិណពាទ្យផងយកមិញទៅវាយនៅវត្តព្រោះណាញាតិញោមអាត្មាស្មានតែវិចាក់តាអាត្មាស្មានតែវិចាក់ភ្លេងពិណពាទ្យនៅមីក្រូតាអាត្មាអត់បានចេញមកវារឿងលវយពេកនោះដល់លោកមកភាំងទៅងើបឡើងឮភ្លេងពិណពាទ្យវិចាក់ឯណាចេះដល់ពេលចេញទៅឃើញពិណពាទ្យវងនេះវាយព្រោះណាញាតិញោមនឹងហើយបើអាចទេថែមឲ្យម្នាក់5 500ទៀតទៅនៅតាឃ្លាំងមឿងមិនលេងសើចទេណាបើមិនអីទេតាឃ្លាំងមឿងក៏បានដើម្បីមិនដល់ថ្មដែរទៅគាត់ថាតាសាវាយព្រោះនឹងហើយវាយព្រោះល្អនឹងហើយខំប្រឹងទៀតមានញាតិញោមគាត់អញ្ជើញច្រើនឯងបើថាព្រោះតិចអាត្មាតាសាអញ្ចឹងហើយទៅលើវាយលែងព្រោះប្រយ័ត្នអាប់មុខទាំងអាត្មាអាត្មាខំតាសាក្នុងការឡាយនេះអ្នកមើលច្រើនណាទូទាំងប្រទេសរហូតក្រៅប្រទេសក្នុងប្រទេសឯងមើលទាំងអស់អ្នកអាមេរិកអ្នកកាណាដាអ្នកអូស្ត្រាលីឯងមើលទាំងអស់នេះមើលរឿងលេងសើចទេបើថាមិនមកវាយឲ្យព្រោះឲ្យមានគេចូលចិត្តឲ្យមានគេស្រឡាញ់ច្រើនអញ្ចឹងប៉ុណ្ណឹងចោះញាតិញោមពុទ្ធបរិស័ទទាំងឡាយសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់បានបុណ្យបានកុសលស្មើស្មើជាមួយនឹងអាត្មាភាពទេសនាដែលសូមអនុមោទនីការចូលរួមសម្ដែងបទធម៌ទេសនាប្រមាណប៉ុណ្ណេះក៏សន្មតទៅចប់ដោយសង្ខេបប៉ុណ្ណេះអេវ៉ាំង